ជាបាទខនគង្គាជាអគ្គនាយករបស់ក្រុមហ៊ុន EA កម្ពុជាថ្ងៃនេះពិតជាមានសេចក្តីសោមនស្សរីករាយមែនទែនបានធ្វើកម្មវិធី Pre-launch សម្រាប់គម្រោងថែមស្វាក្រាមហើយថ្ងៃនេះគឺក្រុមការងារ EA ទាំងអស់ដែលបានផ្តល់សេវាកម្មដ៏ល្អត្រដល់អតិថិជនហើយអរគុណទៅដល់ក្រុមការងារ EA ទាំងអស់ដែលបានផ្តល់សំណុកចិត្តក្នុងការប្រើប្រាស់សេវាកម្មរបស់ EA ហើយអរគុណ Developer ដែលតែងតែសហការជាមួយនឹងក្រុមហ៊ុន EA ដែលជាអ្នកជំនាញក្នុងវិស័យអចល